នមោតសាភគេវតរហតសម្មាសម្ពុទ្ធសានមោតសាភគេវតរហតសម្មាសម្ពុទ្ធសានមោតសាភគេវតរហតសម្មាសម្ពុទ្ធសាព្រមនរតេចដោទី8កាលព្រះសម្ពុទ្ធជាបរមសាសនាប្ររំនៅកាទុនមាននៅព្រះអរុវេលកសបតិក្នុងលទ្ធិវិនិស្សានអូសានពេញដោយព្រៃធ្នត់សាវព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ទេសនាថាអហុវិជាវិទេហនាងដូចនេះជាដើមស្ដែងថាតើដែលប្រសិទ្ធិញ្ញពតើមនឹងញ៉ាំងធម្មចារអរប្រព្រឹត្តទៅទ្រង់បានទូនមានជាដែលអិស័យ3នាក់មានអិស័យឈ្មោះរុវេលកសបៈជាដើមជាបងប្អូននឹងគ្នាមានបរិវារ1000នាក់ឲ្យចូលកាន់ភេទបព្វជិយក្នុងពុទ្ធសាសនាឲ្យបានសម្ដែងព្រះរហន្តហើយទ្រង់មានបរានជាដែលទាំង1000នាក់នោះចំរុំជាបរិវារទ្រង់ធ្វើពុតដំណើរទៅកាន់លទ្ធិវិនិស្សានដើម្បីដោះនៅការបញ្ញារបស់ព្រះបាទមេកធិអសេនីយៈពំពិសាគ្រានោះស្គរេបរិវេតកៈកើតឡើងដល់ពួកព្រាហ្មណ៍និងកហបតីទាំងឡាយក្នុងចំណោមបរិស័ទនៃព្រះបាទពំពិសាថាអរុវេលកសបៈប្រព្រឹត្តព្រមចារ្យៈធัวក្នុងលទ្ធិមហាសមណៈឬមហាសមណៈប្រព្រឹត្តព្រមចារ្យៈធัวក្នុងលទ្ធិអរុវេលកសបៈនៅណាដោយតាមអ្នកណាក្រានុព្រះភគវន្តមុនីជ្រាមនៅស្គរេបរិវេតកៈក្នុងចិត្តនៃជនទាំងនោះតើបត្រុំអោយព្រះអរុវេលកសបៈជំរះសេចក្តីសង្ស័យនោះព្រះអរុវេលកសបៈថ្វាយបង្គំព្រះបរមសាសនាហោះទៅលើអាកាសកម្ពស់មួយដល់ថ្នល់ចុះមកវិញម្ដងថ្វាយបង្គំហើយហោះទៅទៀតអស់រយៈ7ដងម្ដងម្ដងកម្ពស់លើថ្នល់មួយដើមមួយដើមអស់កម្ពស់7ដងថ្នល់ខណៈដែលចុះមកម្ដងម្ដងតែងផ្គងអញ្ជលីប្រកាសថាព្រះមេប្រភិយជាគ្រូខ្ញុំជាសិស្សមហាជនពលសរសើរថាអូនោប្រពន្ធមានអនុភាពធំណាស់តើអម្បាលអរុវេលកសបៈមានតថេរពឹងយ៉ាងរឹងសំកល់ខ្លួនថាព្រះអរហន្តមួយដែរម្ដេចគង់ព្រះអង្គទូនមានតើតែបានព្រះភគវន្តអាចារ្យមានប្រពុតដៃកាថាតថាគាត់ដល់នៅសពញ្ញុតញ្ញានហើយទូនមាននៅអរុវេលកសបៈក្នុងកាលឥឡូវនេះកាលទូនមាននេះមានជាការអស្ចារ្យទេពីបពេដែលតថាគាត់ជាព្រមឈ្មោះនរតិយនៅមានរាគៈតោសៈមោហៈនៅឡើយហើយទំលាយនៅបណ្ណាញគឺទិដ្ឋិរមអរុវេលកសបៈនេះនោះតើបជាការទូនមានអស្ចារ្យព្រះសាសនានៃវរសនារតនាតើបត្រង់នាំអតីតនិទានមកសម្ដែងថាអតីតេវិទេហរដ្ឋេមិថលាយ៉ាងអង្គតិនាមិរាជារជាងការិសិក្នុងកាលកន្លងទៅហើយព្រះរាជាព្រះនាមអង្គតិសរេក្នុងក្រុងមិថលាដែនវិទេហរិយព្រះអង្គមានព្រះរាជាទេដាមួយព្រះអង្គព្រះនាមនាងរុចាជាស្រីបរិបូរដោយប្រាជ្ញាមានស្គ្រៃប្រាថ្នាតាំងទុអសែននៃកាប់មកហើយព្រះអង្គមានអាមាត3នាក់គឺអលិយតអាមាត1សុនាមិអាមាត1វិជិយៈអាមាត1វិជិយៈអាមាតនិងសុនាមិអាមាតជាអ្នកសមាទិដ្ឋិអលិយតអាមាតជាអ្នកមិច្ឆាទិដ្ឋិយល់ខុសតាមរដ្ឋិរបស់គ្រូឈ្មោះកណាជីវៈអាមាតទាំងនោះដែលព្រះរាជាទ្រង់សួរហើយបានក្រាបបង្គំទូលព្រះរាជាផ្សេងផ្សេងគ្នាតាមយោបល់រៀងរាល់ខ្លួនគឺអលិយតអាមាតក្រាបបង្គំទូលថាសូមទ្រង់ធ្វើសង្គ្រាមវេរដណ្ដើមយកស្រុកចំណោះតើបានឆ្កែតកើងរុងរឿងសនាមអាមាតក្រាបបង្គំទូលថាសូមទ្រង់ក្រសាលលបែងមហោស្រពជប់លៀងភោជនាហារឹមជ្រៀងតើបជាគ្រឿងសបាយជាការរីករាយជាទីសម្រាប់ចាត់ជាការរុងរឿងវិជិយអាមាតក្រាបបង្គំទូលថាសូមព្រះអង្គស្វែងរកសេពគប់នៅសមណៈជីព្រាមជាអ្នកមានប្រាជ្ញាដឹងនៅអត្តនិធរជាអ្នកស្វែងរកនគុណបន្តបងនៅសេចក្តីសង្ស័យនៃយើងទាំងឡាយបានក្រិននឹងបានសន្ទនានៅអត្តនិធរដែលពិតមិនពិតហើយនឹងបានប្រព្រឹត្តសុចរិតដើម្បីប្រយោជន៍គឺសេចក្តីសុខចម្រើន
ក្នុងលោកនេះនិងលោកខាងមុខផងព្រះបានអង្គតិរាជពិចារណាឲ្យទ្រង់សព្វព្រះរាជហឫទ័យតាមយោបល់នៃវិជ្ជាអាមាត្យអេអលិតអាមាត្យក៏បែជាឆ្លៀតសរសើរគុណសម្បត្តិនៃគុណាជីវៈដើម្បីដកនាំព្រះរាជាឲ្យយល់តាមរដ្ឋិគ្រូរបស់ខ្លួនថាក្នុងឧស្យានឈ្មោះមិគតេយវនមានគ្រូឈ្មោះគុណាជីវៈកសបកោជាអាចារ្យអ្នកអក្រាតព្រោះគ្មានស្ដីប្រាថ្នាព្រមមិនមានការវរវាមក្លៀនមានក្លៀនបានមិនមានកិរិយាឆ្លៀនពៀនចង់បានមុមត់គេឈ្មោះទេជាអ្នកចេះដឹងជាអ្នកពលនោពះដល់វិចិត្រជាកណាចាយើងទាំងឡាយគួរចូលទៅរកអាចារ្យនោះលោកនឹងបន្តបងនៅស្ដីសង្ស័យនៃយើងទាំងឡាយបានព្រះរាជាទ្រង់ព្រះសណ្ដាប់នៅពេលនៃអលិតសេនាបតីហើយទ្រង់ស្ដេចទៅព្រាមដោយព្រះរាជាទីនាងរាជរដ្ឋដល់ហើយទ្រង់ធ្វើសរណីយកថាសំណេះសំណាលគួរឲ្យកើតស្ដីស្និទ្ធស្នាលហើយតបសួរនៅអត់នឹងធ្វើថាបបិទ្ធកសបៈជន់ទាំងឡាយក៏បែប្រព្រឹត្តចំពោះមាតាបិតាយ៉ាងណាចំពោះគ្រូអាចារ្យយ៉ាងណាចំពោះស្វាមីភរិយាយ៉ាងណាចំពោះមនុស្សចាស់យ៉ាងណាចំពោះសមណជីព្រាមយ៉ាងណាចំពោះពួកពលយ៉ាងណាចំពោះអ្នកជនបទយ៉ាងណាសត្វទាំងឡាយប្រព្រឹត្តដូចម្តេចតើព្រះលោកនេះទៅកាន់សុគតិសត្វពួកខ្លះទៅនៅក្នុងអធរដូចម្តេចបានជាធ្លាក់ទៅនរកគណជីវៈទូថាបបិនអរិយផលល្អនិងអក្រក់របស់កម្មមិនមានទេទាំងបរលោកលោកដតីក៏មិនមានដែរព្រោះថាមាននរណាធ្លាប់មកពីលោកដតីមួយទៀតជីដូនជីតាមិនមានគុណទេកាលបើជីដូនជីតាមិនមានគុណមាតានិងបិតាក៏មិនមានគុណដែរគ្រូអាចារ្យក៏មិនមានគុណដែរព្រោះថាសត្វទាំងឡាយចាប់តគ្នាដូចជាទូតូចចាប់និងទូធំទៅតាមខ្សែទឹកដូច្នោះព្រោះថាបុគ្គលដែលគេទូនមានមិនបាននៅជាគេទូនមានមិនបានដដែលបុគ្គលណាដែលគេរាប់អានថាជាមនុស្សគេទូនមានបានក៏វាជាអ្នកបានបាត់ស្រាប់ស្រាប់មកទេដូច្នេះគ្រូអាចារ្យដែលគេសន្មតថាមានគុណតើមានគុណដោយហេតុអ្វីសត្វទាំងឡាយមានទុរយភាពស្មើស្មើគ្នាព្រោះហេតុនេះមិនត្រូវជាអ្នកគោរពប្រិតបុគ្គលទេកំឡុងក្តីជាយាមក្តីក៏ឥតអំពើដែរព្រោះថាសត្វទាំងឡាយទៀងរមែងបានរបស់ដែលខ្លួនមានសិទ្ធិត្របានផលទៀននឹងមានពីណាទៀននោះពួកជនពាលដែលមានប្រាជ្ញាទៅតើបញ្ញត្តិឲ្យកើតមានឡើងពួកជនពាលដែលមានប្រាជ្ញានោះចាំតែទទួលយកជនពាលមួយទៀតអិតប្រាជ្ញាសំកល់ខ្លួនថាជាបណ្ឌិតរមែងឲ្យទៀនដល់អ្នកមានប្រាជ្ញាទាំងឡាយអាជីវៈឈ្មោះគូណាពណ្ណានៅដំណើមិនមានផលណៃទៀនយ៉ាងនេះហើយតើពណ្ណានៅដំណើមិនមានផលណៃបាទថាពួកទៀង7នេះគឺភ្លើងដៃទឹកខ្យល់សតុជីវិតជាសភាវៈដែលគេពុំអាចឲ្យដាច់បានពុំអាចឲ្យកម្រើបានពួកទៀងទាំង7នេះរស់នៅជានិច្ចអ្នកកាត់សភាវៈទាំង7ពួកនេះមិនមានអ្នកណាសម្លាប់នៅពួកទៀងនេះមិនមានអ្នកណាឈ្មោះថាសម្លាប់អ្នកណាបានក្រឹងសត្រាទាំងឡាយក្រំតែចូលទៅក្នុងចន្លោះនៃពួកទៀងទាំង7ប៉ុណ្ណោះបុគ្គលណាយកចេញនៅក្បាលនៃជនដតីដោយដាវបុគ្គលនោះមិនឈ្មោះថាកាត់ពួកទៀងទាំង7ទេព្រោះថាពួកទៀងទាំងនេះគឺដៃទៅជាដៃទឹកទៅជាទឹកខ្យល់ទៅជាខ្យល់សតុនឹងជីវិតស្ទុះទៅកាន់អាកាសបើយ៉ាងដូច្នេះតើផលនៃបាបក្នុងការកាត់នោះនឹងមានពីណាសត្វទាំងអស់អន្ទោលតោអស់មហាកាប84ក៏បរិសុទ្ធឯងកាលបើមិនទាន់ដល់កាលកំណត់នោះទេបុគ្គលទោះបីសម្រួមទោះបីប្រព្រឹត្តល្អក៏មិនបរិសុទ្ធដែរទូជាធ្វើបាបក៏មិនកន្លងហួសខណៈនោះដែរដូចជាសាគូមានកន្លងហួសច្រាំងដូច្នោះអលិតសេនាបតីឆ្លើយថានេះកັບចិត្តខ្ញុំណាស់ខ្ញុំដឹងជាតិខ្ញុំពីដើមកើតជាបុរសឈ្មោះបង្កលៈស្លាប់សម្រាប់គោក្របីជ្រូកពពែតច្រើនហើយជាតិនេះបានជាសេនាបតីដ៏ស្ដុកស្ដម្ភក្នុងទីនេះ
្រានោះមនុស្សកំសត់ជាខ្ញុំគេម្នាក់ឈ្មោះវិជ្ជកៈជាអ្នកអយទានរសាសិលប៉ុន្តែលោកបានស្នាមពាក្យគុណាជីវៈនិងអលិយតសេនាប្តីឲ្យក្តោដង្ហើមយំធំសម្រក់ទឹកភ្នែកហាមការព្រះរាជាទ្រង់ប្រពុតឆាក៏ក្រាបបង្គំទូលថាទូលព្រះបង្គំជាខ្ញុំដឹងជាតិថាក្នុងជាតិមុនខ្ញុំជាសិទ្ធិតែងឲ្យផាត់ពាក់កណ្ដាលដល់អ្នកត្រូវការតែងរសាអពោសិនអស់ថ្ងៃទី14និងទី15អំពើទាំងអស់នេះពិតជាការអិតផលសោះព្រោះទូលព្រះបង្គំជាខ្ញុំបានមកកើតជាអ្នកក្ររហាមទូលព្រះបង្គំជាខ្ញុំកាន់យកការចាញ់ដូចជាអ្នកលេងដែលមិនមានសិល្បៈទូលព្រះបង្គំពំឃើញទ្វារសម្រាប់ទៅកាន់សុគតិសោះហេតុនោះបានជាយំព្រះរាជាត្រាស់ថាមនលវិជ្ជកទេសៈទ្វារនៃសុគតិមិនមានទេសុឬទុជារបស់ទៀងដែលសัตว์ត្រូវតែបានទ្រង់មានព្រះរាជអង្ការដូច្នេះហើយទ្រង់ត្រឡប់ទៅកាន់និវេសព្រះអង្គវិញព្រះនាងរុចារាជកញ្ញាចូលទៅកិលព្រះរាជបិតាព្រះអង្គទ្រង់ប្រសពព្រះរាជហឫទ័យនិងព្រះរាជបុត្រីតើបទ្រង់មានព្រះរាជអង្ការថាកូនស្រីបិតានាងចង់បានអ្វីសំបីស្មើដោយប្រចាំក៏អពុសូទេផ្ដាល់អោយនាងដែរព្រះនាងរុចាថាសូមទ្រង់ព្រះមេត្តាប្រោះស្អែកថ្ងៃទី15ជាថ្ងៃទេពសូមទ្រង់ព្រះរាជទានកហាបណៈ1000ដល់ខ្ញុំម្ចាស់ដើម្បីអោយទានតាមដែលខ្ញុំម្ចាស់ស្លាប់អោយហើយព្រះរាជាទ្រង់ប្រកែកថាទេកូនត្រាប់ច្រើនណាស់ដែលនាងធ្វើអោយវិន័យអិតប្រយោជន៍យ៉ាងនេះញ៉ារសាអពុសូតាមបាយពេលល្ងាចបានមិនដែលមានដល់អ្នកមានបរិភោគទេវិជ្ជកទេសាដកដង្ហើមធំយំសម្រក់ទឹកភ្នែកប្រធ្លោយគំនិតបែបនេះបរលោកមិនមែនតែកូនព្រះនាងថាអលិយតសេនាប្តីនិងវិជ្ជកទេសាគួរតែវង្វេងទៅចោះអែព្រះអង្គវង្វេងអីដែរបើសិនជាពួកសត្វបរិសិទ្ធឯងគុណាជីវៈចាំបោះធ្វើអ្វីភ្នោះនៃអាចារ្យនោះក៏អិតប្រយោជន៍ដែរអាចារ្យនោះជាអ្នកវង្វេងដោយមហាដល់ថ្នាក់ជាអ្នកអាក្រាតកាយអិតខ្មាស់ដូចកណ្ដូបចូលភ្លើងមិនដឹងក្តៅទៅហើយគួរជឿដែរឬអលិយតសេនាប្តីបានធ្វើបន់ក្នុងកាលមុនទើបបានស្ដីសោកក្នុងកាលឥឡូវនេះបន់កត់នោះជិតអស់ហើយបានជាកត់ត្រេកអរក្នុងអកុសលដូចជាជំជីងដល់គេយកវត្ថុសម្រាប់ថ្លឹងចាញ់ហើយក៏បះក្បាលឡើងដូច្នោះអេវិជ្ជកទេសាបានធ្វើបាបក្នុងកាលមុនបានជាឥឡូវនេះក៏ទទួលស្ដីទុបាបរបស់កត់នោះជិតអស់ហើយបានជាកត់ត្រេកអរក្នុងវិន័យចោះហេតុអ្វីក៏បែរទៅរកបាបវិញសូមព្រះអង្គកុំសេពគប់នឹងមនុស្សអនេះព្រោះការសេពគប់នៅជនណាជាសប្បុរសឬជាអសប្បុរសរមែងលុះអំណាចនៃជននោះដូចជាកូនសិស្សនិងអាចារ្យដូចជាព្រួយជ្រលក់ដោយថ្នាំពិសដូចស្បោភ្លៀងខ្ចប់ត្រីស្អុយដូចជាស្លឹកឬក្រដាសខ្ចប់គ្រឹស្ណារមែងឆ្លងក្លន់ជាប់មកដូច្នោះព្រោះហេតុនោះបណ្ឌិតមានសេពគប់នឹងអសប្បុរសទេតែងសេពគប់នឹងពួកសប្បុរសព្រោះថាពួកអសប្បុរសតែងនាំទៅកាន់នរកពួកសប្បុរសតែងអើយដល់នៅសុគតិខ្ញុំម្ចាស់មិនមែនមានប្រាជ្ញាត្រឹមតែដូចដែលព្រះអង្គធ្លាប់សរសើរមកហើយប៉ុណ្ណោះទេខ្ញុំម្ចាស់មានទាំងជាតិទេសរញ្ញានរលឹកឃើញជាតិរបស់ខ្លួន7ជាតិដែលកន្លងទៅហើយផង7ជាតិទៅខាងមុខផងថាក្នុងជាតិទី7កន្លងទៅហើយខ្ញុំម្ចាស់កើតជាកូនជាងមាសក្នុងរាជខបរិយបានប្រព្រឹត្តមកពំកប់និងប្រពន្ធគេដោយសារការដឹកនាំនៃសម្លាញ់ម្នាក់អំពើនោះកប់នៅដូចជារងើកភ្លើងកប់ក្នុងផេះជាទី6បន្ទាប់មកខ្ញុំម្ចាស់កើតក្នុងតកលសិទ្ធិសេពគប់និងសម្លេងម្នាក់ជាបណ្ឌិតមិត្តនោះបានរំរិះអោយរសាសិលពោសតកុសលកម្មនោះនៅកំដូចជាកំណប់ក្នុងទឹកស្រាប់តែបរតិរិកកម្មការប្រព្រឹត្តខុសទៅលើប្រពន្ធគេប្រជែងអោយផលផ្ដាល់អោយខ្ញុំម្ចាស់ស្នាប់ទៅកើតក្នុងរោរិវៈនរៈរងទុកអស់ច្រើនប៉ុនឆ្នាំនេះជាជាតិទី5
ខ្ញុំម្ចាស់រួចពីនរោបានមកកើតជាប្រពេឈ្មោះក្នុងក្រុងភិន្ទនគៈតត្រូវគេក្រៀវឥណ្ឌានេះជាជាតិទី4ស្លាប់ពីជាតិប្រពេកើតជាស្វាឈ្មោះត្រូវស្វាជាម្ចាស់ហ្វូងខំផ្ដាច់ឥណ្ឌាទៀតនេះជាជាតិទី3ស្លាប់ពីជាតិស្វាកើតជាគោឈ្មោះក្នុងដែនទេសនាត្រូវគេក្រៀវឥណ្ឌាទៀតនេះជាជាតិទី2ស្លាប់ពីជាតិគោបានកើតជាមនុស្សកតើយក្នុងដែនវិជីនេះជាជាតិទី1ខាងអតីតស្លាប់ពីជាតិមនុស្សតើយតើផលនៃកុសលកម្មគឺការរក្សាសែននោះនឹងបដិសន្ធិវិញ្ញាណឲ្យបានទៅកើតក្នុងឋានតវតង្គពិភពជាស្រីទេពអប្សរមានគ្រឿងអំពោដល់វិចិត្រជាបានបរិច្ចាគនៃសកទេវរាជបព្រះបាទទេហៈខ្ញុំម្ចាស់ថានៅក្នុងឋានតវតង្គនោះរលឹកឃើញជាតិ7កន្លងទៅហើយយ៉ាងនេះនឹងជាតិ7ទៀតណាខ្ញុំម្ចាស់នឹងទៅក្នុងអនាគតកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយគឺការរក្សាសិលពោសុតពីដើមកុសលនោះតាមអយផលអយខ្ញុំម្ចាស់អន្តរទៅហើយក្នុងទេវលោកនិងមនុស្សលោកមានគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំង7តមកទៀតតែខ្ញុំម្ចាស់មិនរួចចាកភាពជាស្រីអស់6ជាតិនឹងជាតិនេះហើយលុះជាតិជាគម្រប7ដែលខ្ញុំម្ចាស់ទទួលអនិច្ចកម្ម2នេះទៅនោះខ្ញុំម្ចាស់នឹងទៅកើតជាទេវតាប្រុសគឺជាទេវបុត្រមានឫទ្ធិច្រើនក្នុងពួកទេវតាក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយកំពុងតែក្រងតាជាផ្ទៀងក្នុងសួនអនន្តនិវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីខ្ញុំម្ចាស់ពីដើមនោះកំពុងទទួលកំរងផ្កាដើម្បីទុកឲ្យខ្ញុំម្ចាស់ដើរនឹងស្លាប់ទៅកើតជាទេវបុត្រក្នុងពេលសប្តាហ៍នេះព្រោះ16ឆ្នាំក្នុងជារបស់ខ្ញុំម្ចាស់នេះជាមួយស្របឆ្នាំទីបនោះមួយថ្ងៃមួយយប់ឋានទីបនោះជា100ឆ្នាំរបស់មនុស្សនេះតាមទាំងឡាយប្រមែងអន្តរតាមអស់ជាតិជាអសង្ខ័យដូច្នេះឯងត្បិតថាកម្មល្អក្តីអាក្រក់ក្តីមានវិនាទេប្រោះណាប្រាថ្នាឲ្យបាននៅពេទ្យប្រោះរើរើជាតិត្រូវវាប្រពន្ធគេដូចជាបុគ្គលមានជើងលាងហើយជាវៀងពួកដូច្នោះស្រីណាប្រាថ្នានៅពេទ្យប្រោះរើរើជាតិត្រូវគោរពក្តីដូចជាស្រីអប្សរគោរពព្រះឥន្ទ្រដូច្នោះបុគ្គលណាចង់បានភោជាទីបអាយុជាទីបយសជាទីបសក់ជាទីបនោះត្រូវវាបងនៅអំពើបាបទាំងឡាយហើយប្រព្រឹត្តសុចរិត3យ៉ាងបុរសស្ត្រីមានប្រាជ្ញាជាគ្រឿងពិចារណាទើបឈ្មោះថាកើតមកដើម្បីធ្វើប្រយោជន៍ឲ្យខ្លួនឯងដែលហៅថាអ្នកមានប្រាជ្ញាគឺជាអ្នកពិចារណាតាមហេតុតាមផលថាពួកមនុស្សណាមួយជាអ្នកមានយសមានភោទ្រព្យបរិបូរនោះសុទ្ធតែបានសន្សំកម្មល្អហើយក្នុងកាលមុនព្រោះមនុស្សសត្វទាំងអស់សុទ្ធតែមានកម្មជារបស់ខ្លួនបើព្រឹទ្ធព្រះសម្មតិទេពសូមព្រះអង្គត្រិះរិះអោយរឿយៗផងចុះស្រីទាំងឡាយរបស់ព្រះអង្គមានរូបទ្រង់ដូចស្រីទេពអប្សរបិទបាំងកាយដោយគ្រឿងអំពើធ្វើដោយបណ្ដាញមាសទៅស្រីស្រីទាំងនេះបានមកជាអ្នកបម្រើព្រះអង្គដោយមានអ្វីជាហេតុព្រះរាជកញ្ញាព្រះនាមរុចាញ៉ាងព្រះបានអង្គតិជាប្របិណាអត្រេកអយ៉ាងនេះនាងជាអ្នកមានវត្តល្អបានប្រាប់ផ្លូវសុគតិដល់ព្រះបិតាដូចជាបុគ្គលប្រាប់ផ្លូវដល់មនុស្សវង្វេងដូច្នោះទុជាដល់ម្លោះទោះបីព្រះអង្គសរសើរថាសម្ដីនាងពីរោះក៏នៅតែទ្រង់ពុំព្រមលះបង់ការឃើញខុសនោះសោះព្រះនាងរុចារាជកញ្ញាទូលបញ្ញុលឲ្យបញ្ញុលទៀតតាំងពីព្រឹករហូតដល់ល្ងាចតាំងពីព្រលប់ដល់ភ្លឺស្រាងឡើងក៏ទ្រង់នៅតែបន្តបណ្ដេពុំព្រមប្រកាសថានឹងត្រឡប់ទ្រឹស្ដីវិញសោះអ្នកនគរទាំងអស់ក៏ដឹងសាយសោះព្រមទាំងមានសេចក្តីសង្ឃឹមថាព្រះនាងរុចាទូនមានព្រះបិតាព្រះនាងរុចាញ៉ាំងព្រះបិតាឲ្យមានសុខស្រីភាពយើងទាំងឡាយនឹងបាននៅសុខស្រីភាព
ដោយសារប្រាជ្ញាញាណនៃព្រះនាងរុចានេះផងពំខានព្រះនាងរុចាទៅព្រះរាជតម្រេះពុំអាចដោះព្រះបិតាអំពីមេឆាទេសនាបានក៏លួតជង្គង់ថ្វាយបង្គំគ្រប់ទិសទាំង10សូមបួងសំរួងថាអោបណ្ឌិតអ្នកត្រួតត្រងលោកទាំងឡាយអើយទោះបីលោកជាធម្មកសមណៈក្តីជាលោកកបាលទេវតាក្តីជាមហាព្រំក្តីសូមលោកមកជួយដោះព្រះបិតារបស់ខ្ញុំអំពីមេឆាទេសនាសូមលោកជួយធ្វើនៅសកលលោកទាំងមូលឲ្យមានសុខសន្តិភាពគ្រានោះប្រពោធិសាស្ត្រជាមហាព្រំព្រះនាមនារតិតែងរំមិលមើលនៅសត្វលោកសពសកលព្រះអង្គបានឃើញព្រះនាងរុចារាជជធីតានោះកំពុងថ្វាយបង្គំបួងសួងដូច្នោះក៏និមិត្តព្រះអង្គជាអិស័យមកតាមអាកាសចូលដល់ព្រះរាជដំណាក់ចូលក្នុងទីចំពោះប្រភពព្រះរាជាព្រះនាងរុចាក៏ថ្វាយបង្គំព្រះនាងរតព្រំដែលតំណែងខ្លួនជាអិស័យព្រះរាជាមានព្រះរាជហឫទ័យតស្លុតក៏ចូលអំពីអាសនៈសាក់សួរនារតព្រំថាលោកមានសម្បល់ដូចជាទេវតាញ៉ាងទឹះទាំងអស់អោយភ្លឺដូចប្រច័ន្ទតើលោកទៅមកអំពីទីណានរតព្រំថាអាត្មាភាពទៅនឹងមកអំពីទេវលោកគេធ្លាប់ស្គាល់អាត្មាភាពថានរតជាកស្បកូតព្រះរាជាសួរថាលោកមានសន្តានត្រង់ត្រីល្អយ៉ាងនេះថែមទាំងជួយដល់អាកាសក៏បានតើរបស់លោកនេះមានដោយហេតុអ្វីនរតព្រំថាគុណធម៌នេះគឺសច្ចៈការទៀងទាត់ដោយសម្ដីជាដើមមួយធម្មៈសក្តីសុចរិត៣ប្រការនិងឈានមួយតិមៈការទុនមាននៅអន្ត្រីមួយចាកៈការលះកិលេសនិងការលះតយធម៌មួយអាត្មាភាពបានសាងសន្សំមកហើយអំពីជាតិមុនបានជាអាត្មាភាពទៅតាមសន្ទូចចិត្តដែលប្រាថ្នាយ៉ាងណាក៏បានព្រះរាជាថាបើដូច្នោះទេវតាមានឬមេដាបេដាមានឬបរលោកលោកដតីមានឬនរតៈព្រំថាទេវតាមានមេដាបេដាមានគុណបរលោកមានប៉ុន្តែពួកជនអ្នកជាប់ក្នុងកាមជាអ្នកវង្វេងដោយមោហៈរមែងមិនដឹងនៅបរលោកទេព្រះរាជាថាបើសិនជាលោកចិត្តអាលំនៅនៃជនទាំងឡាយដែលស្លាប់ទៅហើយមានក្នុងបរលោកមានចូលលោកអោយកហបណៈប្រាក់500ដល់ខ្ញុំក្នុងលោកនេះចុះខ្ញុំនឹងសងដល់លោកវិញនៅកហបណៈ1000ក្នុងបរលោកឯណោះនរតៈព្រំថាប្រសិនបើអាត្មាភាពដឹងនៅព្រះអង្គថាជាអ្នកមានសិលជាអ្នកទទួលដឹងនៅពាក្យស្មោមអាត្មាភាពខ្លាចអីនឹងថ្វាយកហបណៈ500ឥឡូវនេះប៉ុន្តែបើព្រះអង្គជាមនុស្សអាក្រក់ម្លេះនេះពេញជាអាក្រក់មានទ្រឹស្ដីវិវក់មុខជានឹងធ្លាក់ទៅនរកតើអើយអ្នកណាទៅតាមទីកហបណៈអេនរកអេនកើតសម្បែកក្នុងលោកនេះបុគ្គលណាមានទោះជាប្រក្តីមានមាយាទអាក្រក់ជានឹងខ្ជិលច្រអូសមានការងារអាក្រក់ពួកបណ្ឌិតក៏មិនអោយបុគ្គលនោះបលត្រាប់ដែរព្រោះថាការបានមកវិញនៅត្រាប់អំពីបុគ្គលមានសភាពដូច្នោះមានឡើយបើពុតមហារាជព្រះអង្គមានទិដ្ឋិយ៉ាងនេះកាលជាយត់ចាអត្តភាពនេះទៅនឹងទតឃើញខ្លួនព្រះអង្គដែលហ្វងក្អែកថ្មាត់និងឆ្កែកំពុងចើកខំចិញ្ចែងក្នុងនរកនោះមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាកហបណៈ1000ក្នុងប្រលោកបនស្ដែងងឹតខ្លាំងរមែងមានក្នុងនរកនោះព្រោះមានប្រច័ននិងព្រះអាទិត្យជាការងឹតគួរខ្លាចឥតប្រកាសជាយប់ជាថ្ងៃនរណាតាមទៅទាត្រាប់ក្នុងនរកដូច្នោះកើតពួកនេនិរិយបាលឈ្មោះកាលុបកាលៈជាបច្ចាមិត្តតែងបាញ់ចាក់ពួយដោយព្រួយនឹងលំពេងនៅនរជនដែលធ្វើអំពើអាក្រក់ក្នុងកាលមុនព្រោះទិដ្ឋិខោដូចជាព្រះអង្គនេះព្រះអង្គនេះកាលទៅក្នុងរួមុខជាត្រូវនានិរិយបាលចាក់ត្រង់ឃ្លៀត្រង់ឆ្អឹងជំនីត្រង់ពោះមានខ្លួនធ្លុះធ្លាយមានឈាមហូរ
ចាញ់ពុំខានតើនរណានឹងទៅទាកបណៈ1000ក្នុងបរលោកបានក្នុងនរៈនោះមានភ្លើងអស់ចោះជាអាវុធផ្សេងផ្សេងគឺលំពេងព្រួញលំពេងស្នែងក្របីនិងច្បូកជាអាវុធក្តៅមានភ្លើងឆេះជ្រាកលើក្បាលបុគ្គលអ្នកមានអំពើអាក្រក់មានខ្យល់ក្តៅដែលគេអត់ទន់បានដោយកំរោព្រះអង្គជាអ្នកមានទិដ្ឋិអាក្រក់មុខជាមានបានស្ក្តីសក់តិចតួចក្នុងនរៈមានសភាពដូច្នេះឡើយតើនរណានឹងតាមទៅទីកហបណៈ1002ព្រះអង្គក្នុងនរៈនោះព្រះអង្គដែលនេនិរិយបាលទឹមក្នុងរត់ស្ទុះតោស្ទុះមុខចិនផែនដីមានអណ្ដាតភ្លើងសន្ធោសន្ធោត្រូវនេនិរិយបាលកំពុងចាក់បង្ខំដោយចំនួនតើនរណានឹងតាមទៅទីកហបណៈ1000ក្នុងទីនោះកើតព្រះអង្គកំពុងឡើងភ្នំដដែលរដាងដោយកំបិតជាភ្នំគួរស្ញើបមានអណ្ដាតភ្លើងច្រារន្ទាលឆ្អិនឆ្អៅក៏ខ្លាចព្រះអង្គមានខ្លួនធ្លុះធ្លាយមានឈាមកំពុងហូរតើនរណានឹងតាមទៅទីកហបណៈ1000កើតដើមរកាដែកកពស់ស្មើនឹងពពុមានបន្លាច្រាងដមុតពួកស្ត្រីនិងបុរសដែលមានទិដ្ឋិខុសដូចព្រះអង្គហ៊ានក្បត់ចាត់ប្រពន្ធចាត់ប្តីរបស់ខ្លួនតោត្រេកអរនឹងប្តីប្រពន្ធរបស់បុគ្គលដតីនោះត្រូវពួកនេនិរិយបាលមានដាវមានលំពេងក្នុងដៃបង្អោចឆ្កែដេញកាប់ដេញចាក់អយឡើងដើមរកាដែកបើស្រីនាំអាចប្រុសស្រីនោះឡើងមុនអនក្បាលឆောင်းដែកចាប់ទាញយកប្រុសទៅផងទួយគូតឡើងលើត្រូវថ្មចពុះដែកចាក់ចោះគូតទៀតបើប្រុសនាំអាចស្រីក៏មានទំនងដូចគ្នានេះព្រះអង្គគង់តែនឹងយ៉ាងនេះបើតែយ៉ាងដូច្នេះតរណានឹងតាមទៅទីកហបណៈ1000ឡាព្រះបាទអង្គតេត្រង់ស្ដាប់នៅនិរិយកថារបស់ព្រះមហាសន្តដូចដែលពោលហើយដោយសង្ខេបនេះក៏ទ្រង់មានព្រះរាជហឫទ័យតក់ស្លុតសូមយកព្រះមហាសត្វនិរតិព្រំជាទីពឹងថាខ្ញុំញាប់ញើដូចជាដើមឈើបំរងបាក់ខ្ញុំវង្វេងសញ្ញាមិនដឹងទិសប្រភ័យនិងបាបដែលខ្លួនធ្វើហើយបបិទ្ធអីស្័យភ័យដល់ធំកើតឡើងដល់ខ្ញុំព្រោះបានស្ដាប់សម្ដីលោកសូមលោកជាទីពឹងរបស់ខ្ញុំដូចជាទិសជាទីពឹងរបស់អ្នកត្រូវកំដៅឬដូចជាកោះជាទីពឹងអ្នកឆ្លៀងសម្បោក្នុងកណ្ដាលសមុទ្រឬក៏ដូចជាប្រទីបរបស់ពួកជនអ្នកនៅក្នុងទីងងឹតសូមលោកព្រះប្រដៅនៅអត់នឹងពួកដល់ខ្ញុំផងកំហុសខ្ញុំបានប្រព្រឹត្តកន្លងហើយអស់កាលលយូឥឡូវសូមលោកប្រាប់ផ្លូវនៃស្ដីបរិសុទ្ធដល់ខ្ញុំកុំអុយខ្ញុំធ្លាក់ទៅក្នុងរក់ផ្លើយយរតៈព្រមបរមពោធិសត្វថ្វាយប្រពោថាបព្វព្រះអង្គជាធំលើផែនដីសូមព្រះអង្គវាចាអធ្វោធ្វើខុសគឺមិច្ឆាទិដ្ឋិហើយប្រព្រឹត្តធ្វើត្រូវគឺសមាទិដ្ឋិដូច្នេះវិញថាការអុយទានមានផលម្យ៉ាងទៀតសូមព្រះអង្គញ៉ាំងព្រះរាជបុរសជាមន្ត្រីរបស់ព្រះអង្គទាំងអស់ដែលមានអាហារចំណីនិងអ្វីអ្វីគ្រប់គ្រាន់ហើយនោះហើយឃោសនាថានរណាឃ្លាននរណាស្រេចនរណាចង់បានកម្រងផ្កានរណាចង់បានគ្រឿងលៀបនរណាចង់ស្លៀកដណ្ដប់សម្ពត់មានពួកផ្សេងផ្សេងនរណាចង់បង្ឆ័ត្រចូលអ្នកនោះចូលមកចោះយើងនឹងអររបស់នោះចូលអររាជបុរសរបស់ព្រះអង្គគ្រប់គ្នាឃោសនាយ៉ាងនេះរើរើប្រឹកសូមព្រះអង្គគុំអោយទឹមសត្វពាហនៈចាស់ចាស់ដូចកាលមុនទៀតឡើយសត្វពាហនៈណាមានកម្លាំងធ្វើឧបការៈដល់ព្រះអង្គចូលព្រះអង្គព្រះរាជទានការរសាពុតផ្គងដល់សត្វទាំងនោះផងសូមព្រះអង្គសម្គាល់ប្រកាយរបស់ព្រះអង្គថាដូចជារត់មានចតជនីសរតិមានការមិនបៀតបៀនជាផ្លូវមានការចែករំលែកទានជាផ្លូវមានការសម្រួមជើងជាខ្នងកងមានការសម្រួមដៃជាត្រពងមានការសម្រួមបតីជាប្រេងលៀបមានការសម្រួមវេចា
ជាការមិនលឹងឬសូមានពាក្យពិតជាអង្គនៃរដ្ឋដបរបរមានការមិនញុញងជាដំណាប់ចិត្តល្អមានវេចាចពីរោះជាការមិនមានទោសនៃរដ្ឋមានការពលត្រូវប្រមាណជាគ្រឿងចងមានការបន្ទន់បន្ទាបនិងអញ្ជលីកម្មជាទូមានការមិនរឹងត្អឹងជាចន្ទូលមានការសម្រួមតាមប្រណមសិលជាប្រជ្រាមមានការមិនក្រត់ជាការមិនសដករង្គោះមានសុចរិតធัวជាស្វេតឆ័ត្រមានពហុសច្ចៈជាខ្សែចន្ទូលមានចិត្តតាំងនៅនឹងជាអាសនៈមានការដឹងកាលជាឈើខ្លឹមដ៏វិចិត្រមានសក្តីក្លៀវខ្លាជាចន្ទូលមានការប្រព្រឹត្តបន្ទន់ខ្លួនជាខ្សែមានការមិនមើលងាយជានឹមដ៏ស្រាលមានចិត្តមិនរួញរាជាកំរាលមានការសេពគប់នៅអ្នកដែលមានសក្តីចម្រើនដោយប្រាជ្ញាជាអំបោមានសតិជាចន្លួញមានជាយាមដ៏មាំជាខ្សែបោសូមព្រះអង្គធ្វើនៅរត់គឺរាងកាយរបស់ព្រះអង្គឲ្យទៅតាមផ្លូវត្រង់ដោយមានគ្រឿងប្រដាប់គ្រប់គ្រាន់ដូច្នេះឯងបបិទ្ធព្រះរាជាកាលបើរត់គឺនាមកាយរបស់ព្រះអង្គដែលមានប្រាជ្ញារហ័សពេជ្រជាសេះនឹងស្ទុះទៅក្នុងផ្លូវខុសព្រោះនិវរណធัวជាគ្រឿងបង្វែងឲ្យចូលសុខក្នុងរូបក្នុងសម្លេងក្នុងក្លិនក្នុងរសសូមព្រះអង្គញាងព្រះតីដែលជានាយសរថៃឲ្យលើកឡើងនៅចំនួនគឺសតិសម្បញ្ញញាចាក់កោះសេះនោះឲ្យស្ទុះត្រង់ផ្លូវតោបបុតព្រះរាជាបើសัตว์ទាំងឡាយណាជិះលើយានគឺនាមកាយប្រកបដោយលក្ខណៈល្អគ្រប់គ្រាន់យ៉ាងនេះហើយសัตว์ទាំងឡាយនោះមិនតោកាន់នរៈដោយដាច់ខាតនរតិព្រមបរមពោធិសត្វសម្ដែងធ្វើទម្លាក់មច្ឆាទិដ្ឋិនៃព្រះរាជានោះយ៉ាងនេះហើយទ្រង់ញាងព្រះរាជាឲ្យតាំងនៅក្នុងសិលហើយទ្រង់ទូតមាននៅព្រះរាជាថាតាំងពីថ្ងៃនេះតទៅសូមព្រះអង្គលះបង់បាបមិត្តចូលទៅចិត្តកល្យាណមិត្តសូមទ្រង់ជាអ្នកគំប្រហែអស់កាលជានិច្ចទូតមានហើយតើបសរសើរគុណនៃព្រះរាជាធិតាទ្រង់ប្រទានអវាទដល់រាជបរិស័ទនិងពួកស្រីស្នំកាលដែលជន់ទាំងនោះកំពុងឃើញដោយភ្នែកគ្រប់គ្នាព្រះនរតិក៏លាត្រឡប់ទៅកាន់ព្រមលោកវិញហងព្រះសាស្តាទ្រង់នាំព្រះធម៌ទេសនានេះមកសម្ដែងហើយទ្រង់មានប្រពន្ធដៃកាថាមនាលភិក្ខុទាំងឡាយមានត្រឹមតែក្នុងកាលឥឡូវនេះទេពីពុពេក៏តថាគាត់ធ្លាប់ទម្លាយបណ្ដាញគឺទិដ្ឋិទូនមានអរុវេលកសបៈបានយ៉ាងនេះឯងហើយទ្រង់ប្រជុំចដកថាអលាតសេនាបតីក្នុងកាលនោះគឺជាភិក្ខុទេវតាក្នុងកាលឥឡូវនេះសនាមអមាតគឺជាភិក្ខុឈ្មោះភត្តិជីវិជ្ជាអមាតគឺជាភិក្ខុឈ្មោះសរិបុត្រវិជ្ជកទេសៈគឺជាភិក្ខុឈ្មោះមោគលានអចែលឈ្មោះគុណាជីវៈគឺជាលក្ខវិបត្តិឈ្មោះសនខតៈនាងរុញ្ញាដែលញាងព្រះរាជជាអជាថ្លាគឺជាភិក្ខុឈ្មោះអនន្តព្រះរាជជាអង្គតេដែលមានទិដ្ឋិខុសក្នុងកាលនោះគឺជាភិក្ខុអរុវេលកសបៈក្នុងកាលឥឡូវនេះមហាព្រមជាតួអង្គពោធិសត្វគឺអង្គអញតថាគតនេះឯងហងចប់នរតិព្រមជាដកទី8ដោយសង្ខេបអនុមោទនាសាធុ